បាទយើងវិលមកជួបគ្នាបន្តទៀតនៅវគ្គទី3បាទមុននេះខ្ញុំបានជម្រាបជូនពីព័ត៌មានថ្មីថ្មីដែលតាក់ទងនឹងរឿងអាកាសអគីភ័យបានឆេះផ្ទះប្រជាពលរដ្ឋនៅខាងលិចអង្តែនទូកោបាទឥឡូវនេះក្រុមការងាររបស់យើងបានបញ្ជូនរូបមកដល់ហើយបាទអញ្ចឹងជម្រាបជូនព័ត៌មាននឹងតែម្ដងបាទនេះទូទាំងនិជនភ្លើងឆេះព្រឹកមិញនេះគឺនៅវេលាម៉ោង 8:30 នាទីបាទព្រឹកមិញហ្នឹងគឺឆេះនៅផ្ទះជនជាតិវៀតណាមលក់កាហ្វេបាទហើយភ្លើងកំពុងតែឆេះហើយនឹងបាញ់ទឹកជួយសង្គ្រោះបន្ទាន់បាទនេះផ្ទះមួយខ្នងនេះគឺមានពីរជាន់មួយជាន់ទី1ជាន់ទី2ហេជាន់ក្រុមនិងជាន់ទី1បាទមានប៉ុណ្្នឹងឯងបាទហើយម្ចាស់ផ្ទះឈ្មោះជាពៅនឹងបានជួលទៅឲ្យជនជាតិវៀតណាមឈ្មោះញឹមហ្វឿនបាទញឹមហ្វឿនលក់កាហ្វេនៅខាងក្រោមបាទអញ្ចឹងព្រឹកមិញនេះផ្ទះហ្នឹងគឺបានឆេះទូសេខ្សែភ្លើងនឹងឆេះនៅជាន់ទី1បាទតែมันបណ្ដាលឲ្យរៀលដល់ផ្ទះអ្នកជិតខាងទេដោយសារតែមានការអន្តរាគមន៍បន្ទាន់ពីខាងអាជ្ញាធរពាក់ព័ន្ធហើយជាពិសេសនោះគឺដោយសារតែផ្ទះហ្នឹងជាផ្ទះថ្មហើយឆេះចាប់ផ្ដើមឆេះនៅជាន់ទី1មុនគេបាទអញ្ចឹងជាន់ក្រោមគឺគាត់លោកវៀតណាមជនជាតិវៀតណាមហ្នឹងគាត់ជនជាតិវៀតណាមជនលោកវៀតណាមអីទៅលោកជនជាតិវៀតណាមវិញជនជាតិវៀតណាមលោកកាខ្វេទៅលេងលោកកាខ្វេលោកជនជាតិវៀតណាមបាទអីបាទនេះគឺម្ចាស់ផ្ទះដែលគាត់បានជួលហ្នឹងហើយគាត់បានរៀបរាប់ថាតាមពិតទៅគាត់កំពុងតែលក់កាហ្វេនៅខាងក្រោមគាត់មិនបានដឹងថាអគីភ័យនឹងឆេះនៅលើទេពេលដែលទូសេភ្លៀមនឹងគាត់នៅក្រោមមិនបានដឹងទៀតបាទតើតអ្នកជិតខាងគឺរត់មកពេលប្រាប់ថាណោះហុយលុះផ្ទះលោកបងស្រីយ៉ាងម៉េចទៅណោះហុយឲ្យឆេះផ្ទះហើយបានរត់មកបានដឹងថាភ្លើងកំពុងតែឆេះនៅលើបាទប៉ុន្តែมันមានអ្នកណាម្នាក់នឹងរងរបួសដោយសារតែអគីភ័យនេះទេដោយសារតែជាន់ទី1នោះគឺมันមានអ្នករស់នៅហើយឆេះបានមកឆេះមានពូមានកណាត់អីនៅក្នុងនឹងបាទអញ្ចឹងហើយបានជាព្រឹកមិញនឹងឆោឡោមុនដំបូងថាតែឆេះរៀលដល់ផ្ទះមកជួក្នុងទាំងអស់ហើយបាទហើយឆេះផ្ទះនឹងគឺមានផ្ទះលេខ 1B ផ្លូវ355សង្កាត់ទួលសង្កែខណ្ឌទឹសីកែវបាទហើយប្រភពពីខាងឡានទឹកឯនេះវិញគាត់បានលើកឡើងថាជាការពិតហើយការឆាបឆេះអគីភ័យនេះគឺចេញពីទុសេខ្សែភ្លើងក៏ពិតមែនបាទអញ្ចឹងគាត់ក៏បានសំណូមពរដល់ប្រជាពលរដ្ឋរបស់យើងសម្រាប់រដូវក្តៅហើយជាពិសេសនឹងរដូវចូលឆ្នាំដែលជិតឈានចូលមកដល់ហើយត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ចំពោះអគីភ័យដែលកើតឡើងជាយថាហេតុនេះបាទមុននឹងចាក់ចែងពីលំនៅឋានត្រូវបិទបារ៉ែតភ្លើងហើយត្រូវមើលចង្ក្រានហ្គាសដែលគេលូថាកដៅបាយដាក់កដៅសម្លដាំបាយដែលមិនទាន់បានបិទបាទហើយយើងចាក់ចែងទៅឆេងមេងឥឡូវនេះខកចុងសប្តាហ៍នេះប្រហែលជាប្រជាពលរដ្ឋច្រើនដែលបានចេញទៅតាមបណ្ដាខេត្តដែលគាត់ទៅឆេងមេងបាទហើយនៅពេលដែលចូលឆ្នាំដែលឈានចូលមកដល់ទេវតាដែលចុះមកនៅម៉ោង 8:07 នាទីក៏នៅពេលដែលចប់នឹងការចោះរបស់ទេវតានោះនឹងមានប្រជាពលរដ្ឋខ្លះគាត់ដែលមានផ្ទះលំនៅឋាននៅភ្នំពេញក៏នឹងចាក់ចែងទៅសុខកំណើតខ្លះដែរបាទទន្ទឹមនឹងចាក់ចែងផ្ទះក៏ត្រូវតែមើលឲ្យសពគ្រប់នៅក្នុងផ្ទះរបស់យើងបាទហើយខាងរដ្ឋជនពលរដ្ឋអគីភ័យក៏បានជួនដំណឹងជាបន្តបន្ទាប់ថែមទៀតតកតងអំពីករណីទាំងអស់នេះហើយប៉ុន្តែយ៉ាងណាក៏ដោយវាសំខាន់រឿងយើងជាម្ចាស់ផ្ទះទេដែលត្រូវប្រុងប្រយ័ត្នខ្ពស់នោះបាទនឹងតកតងនឹងករណីអគីភ័យបាទសូមបញ្ចប់ប៉ុណ្្នឹងចុះប៉ុន្តែមានកមុនកមុនចេះមានរឿងចេះមួយដែរតែរឿងប៉ិតទេណាចាមានអ្នកផ្សាយវិសុម្នាក់អ្នកផ្សាយវិសុម្នាក់នៅពេលដែលឮគេថាឆេះផ្ទះនៅមកជួភ្នំពេញថ្មីចាដល់ទៅអញ្ចឹងគាត់ទទួលព័ត៌មានបានហើយគាត់ក៏បានផ្សាយខ្លួនឯងតាមពិតផ្ទះខ្លួនឯងឆេះអញ្ចឹងគាត់ថាសូមបងប្អូននៅម្ដុំភ្នំពេញថ្មីហ្នឹងឥឡូវនេះមិញទទួលបានព័ត៌មានថ្មីថ្មីគឺអគីភ័យបានឆេះផ្ទះប្រជាពលរដ្ឋនៅភ្នំពេញថ្មីបាទអញ្ចឹងបញ្ញាបញ្ញាលបងប្អូននៅឃើញលូទៅធ្វើការអីបញ្ញាបញ្ញាលទៅមើលឃើញលូផ្ទះរបស់ខ្លួនបាទនិយាយចប់ស្រាប់តែថាពេលគិតទេប្រពន្ធទេម្ដងអញ្ចឹងផ្ទះយើងឯងបងផ្ទះយើងមកឯងផ្សាយផ្ទះយើង
บ่าทําไมบ้านปรับគេវិញផ្ទះខ្ញុំតែឆេះតែអញ្ចឹងបាទលែងផ្សាយផ្ទាល់ព្រលៀមទៅអូបាទហ្នឹងរឿងពិតណាចាបាទតឡើងចាចុះទៅករណីគ្រោះថ្នាក់ចរាចរណ៍បន្តទៀតករណីនេះយុវជនម្នាក់ហ្នឹងគាត់ជិះម៉ូតូគេចពីម៉ូតូមួយគ្រឿងទៀតក៏ជ្រុលទៅគៀលោកតាម្នាក់ដែលដើរទៅទិញបារីជក់ចាំបណ្ដាលឲ្យដួលរលត់ដៃជើងហើយរត់ទៅទិញប្រេងកូឡាត្រូវបានកូនរបស់លោកតានាំគ្នាព្រួតវាយរត់ចោលនៅកន្លែងកើតហេតុកាលពីវេលាម៉ោង8យប់ថ្ងៃទី3ខែមេសាតាមផ្លូវបេតុងក្រុម8ភូមិព្រែកតលស្រុកចាភូមិព្រែកតលសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យប្រពន្ធបរិមានបានឲ្យដឹងថាមុនពេលកើតហេតុលោកតាម្នាក់គាត់បានដើរមកពីទិញបារីជក់ស្រាប់តែម៉ូតូវ៉េវពណ៌ក្រហមបើកិច្ចនឹងម៉ូតូមួយគ្រឿងទៀតហើយបើកចែងជ្រុលក៏ទៅគៀលោកតាបណ្ដាលឲ្យដួលរងរបួសស្រាលប៉ុន្តែហាក់ដូចជាណែនទ្រូងត្រូវបានយុវជនជាអ្នកជិះម៉ូតូបង្កនោះគាត់បានចុះពីលើម៉ូតូចុះទៅជួយលើកលោកតាសួរនាំរួចហើយដើរទៅទិញប្រេងកូឡាយកមកលាបឲ្យលោកតាមិនទាន់ទាំងបានទិញបានផងនោះក៏ត្រូវកូនរបស់លោកតា4ទៅ5នាក់នាំគ្នាទៅព្រួតវាជនបង្កតែត្រូវជន់បង្កនោះរត់គេចខ្លួនបន្សល់ទុកម៉ូតូនៅនឹងកន្លែងកាត់ហេតុត្រូវបានចាកូនលោកតាយកម៉ូតូនោះទៅទុកនៅក្នុងផ្ទះក្រោយពេលកាត់ហេតុហើយជន់បង្កបានចាជិះម៉ូតូក្រោយពេលដែលកាត់ហេតុជន់បង្កដែលបានជិះម៉ូតូគៀលោកតានោះបានទ្រព្យហៅមិត្តភ័ក្តិដែលធ្វើសន្តិសុខយាមនៅចាឌឺម៉ូតចាមកដល់ឃើញផ្ទះលោកតាកំពុងតែផឹកស៊ីដូច្នេះក្រុមជនបង្កបាននិយាយថាឲ្យម៉ូតូពួកគេមកប្រយ័ត្នគេបាញ់ចាបន្ទាប់មកលោកតាបានបណ្ដាលម៉ូតូចេញមកឲ្យមកឲ្យចាដោយទាមទារសំណង100ដុល្លារហើយធ្វើការចរចាគ្នាព្រមសងសំណង25ដុល្លារក៏បញ្ចប់រឿងទៅបាទមកចឹងគ្នានេះខំរត់គប់លោកតាពេលធ្វើម៉េចគ្រោះថ្នាក់ចរាចរណ៍កើតឡើងមាននៅអ្នកណាមួយចង់ប៉ុន្តែដោយសារថាខាងកូនរបស់គាត់ទៅទុកកំហឹងមិនបានថាទៅបុកលពុករបស់គាត់ណាណាបាទអញ្ចឹងហើយដល់ពេលទុបកំហឹងមិនបានក៏កើតមានចំនួនប៉ុន្តែយកម៉ូតូគេយកទៅដាក់ក្នុងផ្ទះខុសណាយើងបាទតលតែសមត្ថកិច្ចមកសូមយើងដោះស្រាយទៅអានឹងបានត្រូវប៉ុន្តែបើសិនជាគ្នានេះខំស្រមូលថានឹងសងអីយ៉ាងម៉េចយ៉ាងម៉េចសម្រាប់លោកតាដែលរងរបួសហ្នឹងប៉ុន្តែទីបំផុតសាច់ញាតិឬក៏កូនលោកតានោះមកដល់ចាប់ដើមទៅវាយប្រហារមកលើខាងម៉ូតូនេះវិញគឺយើងនឹងឲ្យអ្នកខុសនោះបាទអញ្ចឹងទេសូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងយល់អំពីចំណុចទាំងអស់នេះពេលខ្លះយើងឃើញថាគេបុកលពុកយើងមែនគេបុកសាច់ញាតិរបស់យើងមែនប៉ុន្តែយើងទៅស្រមូលថាតើបុគ្គលនឹងស្រមូលឬក៏អត់បុគ្គលនឹងព្រមសងឬក៏អត់បាទបើថាមិនព្រមទេឲ្យអាជ្ញាធរមកបាទដើម្បីហៅបុគ្គលនឹងអត់តន់ឲ្យទៅណាទេអានឹងយើងអញ្ចឹងបានប៉ុន្តែដល់ពេលយើងមកព្រួតវាយគេយើងខុសណាបងបាទសំបងលពូឬក៏ក្មួយបាទដែលបានប្រព្រឹត្តកាលពីយប់មិញនេះត្រូវគិតឡើងវិញឥឡូវទោះបីចប់ក៏ដោយឥឡូវយើងដឹងថារឿងនេះវាចប់ហើយប៉ុន្តែត្រូវតែគិតអំពីបញ្ហាផ្លូវច្បាប់បាទត្រូវទប់កំហឹងពីពួកពេលខ្លះបើលោកអ្នកមិនទប់កំហឹងបាននោះហើយដែលយើងកំហឹងនេះហើយដែលនាំឲ្យយើងទៅមានទោសបាទសុកចិត្តទប់ទៅបាទប៉ុន្តែបើសិនជាទប់មិនបានទប់កំហឹងមិនបានកំហឹងជាអ្នកចាប់យើងដាក់គុកបាទពួកកំហឹងអ្នកបកកដល់បកកមានបញ្ហាទុះព្រមតាន់អាហ្នឹងចឹងយើងទុំមិនបានអាហ្នឹងកំហុសរបស់យើងបាទតោះចាំចាចុះទៅករណីមួយទៀតគឺម៉ូតូពីរគ្រឿងនោះបុកគ្នាបណ្ដាលឲ្យពោក្បាលស្ត្រីចំណាស់ម្នាក់ម៉ូតូស្កូពីជីដប់ជីដូនចាស់ម្នាក់បត់ឆ្វេងត្រឡប់ក្រោយត្រូវម៉ូតូស្ទែបបុកបណ្ដាលឲ្យដួលពោក្បាលលោកយាយចាសងសំណង50ដុល្លារចាបញ្ចសងសំណង50ដុល្លារហើយហេតុការណ៍នេះកើតឡើងនៅចំណុចមុខបណ្ណាល័យហ៊ុនសែនតាមផ្លូវលេខ598សង្កាត់ទឹកលោកទី3ខណ្ឌទួលគោកាលពីវេលាម៉ោង 9:30 នាទីយប់ថ្ងៃទី3ខែមេសាប្រពន្ធព័ត៌មានបានឲ្យដឹងថាម៉ូតូស្កូពីពណ៌សចៅប្រុសដុបជីដូនធ្វើដំណើរពីត្បូងទៅជើងស្របទៅគ្នាជាមួយនឹងម៉ូតូស្ទែពណ៌ខ្មៅបបោដោយបារោះម្នាក់ហើយគណៈដែលមកដល់ចំណុចខាងលើម៉ូតូស្កូពីបត់ឆ្វេងត្រឡប់ក្រោយធ្វើឲ្យម៉ូតូស្ទែចាប់ហ្វ្រាំងអត់តាន់ក៏ជ្រុលទៅបុកបណ្ដាលឲ្យដួលពណ៌ក្បាលស្ត្រីចំណាស់និងខូចខាតម៉ូតូតិចតួចហើយក្រោយពេលដែលកាត់ហេតុភេគីចារងគ្រោះទាមទារសំណង100ដុល្លារតែអ្នកបើកម៉ូតូស្ទែចាសង20ដុល្លារការចរចាគ្នាមិនត្រូវទៅសមាគមបំរុងនឹងលើកយកម៉ូតូទៅដោះស្រាយនៅខណ្ឌហើយប៉ុន្តែសមាគមព្យាយាមសម្របសម្រួលដែរទើបខាងម៉ូតូបង្កយល់ព្រមសងសំណង50ដុល្លារទៅ
ចាគាត់ថាខ្ជិលយកទៅខណ្ឌទៅខណ្ឌយកទៅខណ្ឌយូរចាឲ្យចុះទៅករណីគ្រោះថ្នាក់មួយទៀតគឺគ្រោះថ្នាក់ចរាចរណ៍តិចតួចទេចរចាគ្នាពីម៉ោងមិនត្រូវគ្នាទើបសមត្ថកិច្ចនាំទៅខណ្ឌបបោក្នុងល្បឿនលឿនហើយបាត់ត្រឡប់ក្រោយធ្វើឲ្យម៉ូតូចាក់ហ្វ្រាំងអត់ទាន់ជ្រុលទៅបុករថយន្តបណ្ដាលឲ្យដួលរលាត់ដៃជើងតិចតួចចំណុចមុខស្ថានីយ៍ប្រេងឥន្ធនៈតូតាល់តាមបណ្ដោយផ្លូវលេខ271សង្កាត់តួទំពងទី2ខណ្ឌចំការមនកាលពីវេលាម៉ោង 6:30 នាទីយប់ថ្ងៃទី3មេសាប្រភពព័ត៌មាននឹងឲ្យដឹងថារថយន្តកាមេរ៉ា free ទំនើបមួយគ្រឿងពណ៌ស្ករបោកបោកដោយបរិះម្នាក់ធ្វើដំណើរពីត្បូងទៅជើងស្របទៅគ្នាជាមួយម៉ូតូ Fem 125ជាម្នាក់ឯងហើយមកដល់ចំណុចខាងលើក៏ស្របតែរថយន្តបត់ឆ្វេងត្រឡប់ក្រោយចាវៀងធ្វើឲ្យម៉ូតូដែលជិះមកតាមក្រោយនោះក្នុងល្បឿនលឿនផងចាក់ហ្វ្រាំងអត់ទាន់ជ្រុលទៅបុករថយន្តចាក់ពីខាងក្រោយបណ្ដាលឲ្យដួលរលាត់ដៃជើងតិចតួចនិងខូចខាតរថយន្តក៏តិចតួចដែរហើយក្រោយពេលដែលកាត់ហើយភីគីទាំងពីរចរចាគ្នាចិត្ត2ម៉ោងនៅតែមិនត្រូវទៀតដែលស្អាតតែភីគីទាំងពីរទៀមទាយកត្រូវរៀងខ្លួនទៅសមត្ថកិច្ចសម្រាប់ចិត្តវោហវែងយករថយន្តនិងម៉ូតូទៅដោះស្រាយនៅខណ្ឌចំការមុនតែម្ដងតិចតួចនឹងណាបញ្ចប់មកហើយបាត់តាន້ອមតាយូបាទឃើញទីបំផុតដល់ពេលយូរទាំងនៅអ្នកណាគឺយើងហ្នឹងឯងអ្នកបញ្ហាពិបាកដល់ពេលប៉ូលីសគេអត់ព្រមឲ្យតែគាត់មិនកំព្រមឲ្យគ្រោះថ្នាក់តិចតួចតែតែពេលឡើងមកអត់ព្រមបញ្ចប់នៅកន្លែងកើតហេតុបាទចាចូលទៅមកករណីទៀតហ្នឹងបាក់ជញ្ជាំងស្លាប់ម្នាក់របួសធ្ងន់ម្នាក់និងស្រាលម្នាក់កម្មករសំណង់ម្នាក់ត្រូវជញ្ជាំងថ្មបាក់សង្កត់ពីលើស្លាប់ពេលដែលបញ្ជូនទៅដល់មន្ទីរពេទ្យហើយរងរបួសធ្ងន់ម្នាក់និងស្រាលម្នាក់ខណៈដែលកំពុងតែដេកលើអង្រឹងចាស្រាប់តែបាក់ជញ្ជាំងថ្ម3ផ្ទាំងសង្កត់លើកាលពីវេលាម៉ោង 7:30 នាទីយប់ថ្ងៃទី3មេសានៅការដ្ឋានសាងសង់ផ្ទះល្វែងនៅក្នុងភូមិបរិយកម្មករសង្កាត់ជើងឯកខណ្ឌដង្កោជនរងគ្រោះដែលស្លាប់មានឈ្មោះហ្វេងមករាអាយុ16ឆ្នាំជាកម្មករសំណង់ស្នាក់នៅផ្ទះកាត់ហេតុហើយមានស្រុកកំណើតនៅខាងស្រុកបន្ទាយមាសខេត្តកំពតនិងអ្នករងរបួសធ្ងន់នោះគឺឈ្មោះអ្នករាភេប្រុសអាយុ20ឆ្នាំធ្វើការជាមួយគ្នាតាមសម្ដីរបស់ហ្វាក់ហ្វេឈ្មោះង៉ែតវិស័យអាយុ16ឆ្នាំភេប្រុសជាកម្មករសំណង់បានដឹងថាពួកគេធ្វើការនៅការដ្ឋានខាងលើនេះរយៈពេល3ខែមកហើយសាងសង់ផ្ទះមិនតរួចរាល់នៅឡើយទេដោយមានម្ចាស់ផ្ទះឈ្មោះវងដារាវុធភេទប្រុសអាយុ42ឆ្នាំអ្នករត់រមាក់ម៉ូតូនិងមេការសំណង់ឈ្មោះង៉ែតប៊ុនណាតភេទប្រុសអាយុ42ឆ្នាំដែលស្នាក់នៅភូមិខ្វាខាងលិចសង្កាត់ដង្កោខណ្ឌដង្កោកន្លងមកយប់កន្លងមកចាយប់ឡើងពួកគេសម្រាកនៅជាប់ខាងនៅលើចាកន្លងមកពួកគេយប់ឡើងគឺគាត់សម្រាកនៅជន់ខាងលើចាមិនតន់មានដបុលទេប៉ុន្តែពេលដែលពីបីយប់នេះមេឃរលឹមរកភ្លៀងពួកគេបានចុះមកដេកនៅក្នុងរោងដាក់សម្ភារៈសំណង់ដែលជាយ៉ាផ្ទះចាស់មិនតន់នឹងវាចោលចានៅយប់កើតហេតុជនរងគ្រោះដែលមានគ្នា3នាក់នោះចាឲ្យ2នាក់អង្គុយលើអង្រឹងនិងម្នាក់ទៀតនៅអង្គុយលើគ្រែកំពុងតែអង្គុយនិយាយគ្នាលេងដោយចោលអង្រឹងនិងជញ្ជាំងផ្ទះចាស់ដែលជាកន្លែងស្តុកសម្ភារៈសំណង់គណៈដែរកំពុងតែដេកលើអង្រឹងស្រាប់តែបាក់ជញ្ជាំងចំនួន3ផ្ទាំងមួយផ្ទាំងចាប៉ុនគម្របលូបានបាក់សង្កត់លើអ្នកដេកអង្រឹងចាមួយផ្ទាំងធ្វើឲ្យអ្នកដេកខាងលើនោះរងរបួសធ្ងន់បញ្ជូនទៅដល់មន្ទីរពេទ្យក៏បានស្លាប់ចំណែកអ្នកដេកលើអង្រឹងដែលត្រូវជន់រងគ្រោះចាដែលត្រូវជាជន់រងគ្រោះរបួសធ្ងន់នោះគឺជញ្ជាំងសង្កត់ពីលើរងរបួសធ្ងន់ចាហើយនៅមួយផ្ទាំងទៀតសង្កត់ពីលើអ្នកដែលអង្គុយនៅលើអង្រឹងដែរគឺរងរបួសស្រាលហើយរីឯមួយផ្ទាំងទៀតនោះគឺមិនបានសង្កត់លើមនុស្សទេក្រោយពេលដែលកាត់ហេតុជនរងគ្រោះចារងរបួសធ្ងន់បានបញ្ជូនទៅព្យាបាលនៅទីពេទ្យមិត្តភាពខ្មែរសូវៀតប៉ុន្តែពេលដែលទៅដល់ក៏បានស្លាប់ម្នាក់ចានឹងរបួសធ្ងន់ម្នាក់ហ្នឹងកំពុងតែសម្រាកព្យាបាលសពវិញសាច់ញាតិធ្វើបន់តាមប្រពៃណីនៅស្រុកកំណើតចាករណីមួយទៀតនេះកម្ដៅសម្លោចាប់ឆាយភ្លេចបិទហ្គាសចាឈ្ងៀមពេញផ្ទះនឹងហុយផ្សែងធ្វើឲ្យមានការភ្ញាក់ផ្អើលក្លិនឈ្ងៀមនឹងផ្សែងហុយចេញពីក្នុងផ្ទះចាក់សារពីខាងក្រៅធ្វើឲ្យមានការភ្ញាក់ផ្អើលដល់អ្នកជិតខាងនាំគ្នាវាយកញ្ចក់បាញ់ទឹកនឹងផ្អើលរថយន្តប្លុតអគ្គិភ័យមួយគ្រឿងទៅដល់តែមិនបានបាញ់ទឹកទេកាលឡើងកាលពីម៉ោង 7:40 នាទីយប់ថ្ងៃទី3មេសានៅតាមផ្លូវបេតុងផ្ទះលេខ 106C ចាក្រុម10ក្រុម14ភូមិបរិយ100ខ្នងសង្កាត់ទឹកថ្លាម្ចាស់ផ្ទះមានឈ្មោះលើប៊ុនលេងភេប្រុសអាយុ32ឆ្នាំរបរលក់ដូរនៅផ្សារថ្មីមានប្រពន្ធឈ្មោះចេងស្រីនីអាយុ25ឆ្នាំបានឲ្យដឹងថាមុនពេលកើតហេតុបារោះជាប្តីបានត្រឡប់មកផ្ទះមួយផ្លែតហើយបើកហ្គាសកម្ដៅសម្លងចាប់ឆាយឬឲ្យភ្លេចបិទហ្គាសបានចាក់សោទ្វារផ្ទះជាម៉ូតូត្រឡប់ទៅផ្សារដូចប្រពន្ធវិញបាត់ចាស់ស្រាប់តែធំក្លិនឈ្ងៀមនៅមានផ្សែងហុយចេញពីក្នុងផ្ទះធ្វើឲ្យអ្នកជិតខាងភ័យស្លន់ស្លោបានទរស័ព្ទទៅសមត្ថកិច្ចត្រូវបានប្រជាការពីភូមិនិងចាសង្កាត់នាំគ្នាវាកញ្ចក់
តទៅយកបាញ់ទឹកនៅតែមិនតរលត់ទៀតបានទូរស័ព្ទហៅរថយន្តពលអគ្គិភ័យមកដល់ម្ចាស់ផ្ទះបានមកដល់ដែរបានចាក់ហ្វោចូលទៅបិទហ្គាសវិញហេតុការណ៍ខាងលើនេះរថយន្តពលអគ្គិភ័យអត់បានបាញ់ទេចាហើយក៏មិនមានអគ្គិភ័យកាត់ឡើងដែរគ្រាន់តែកម្ដៅសំឡោភ្លេចបិទធុងហ្គាសហើយធ្វើឲ្យឆេះខ្លោចឆ្នាំងសំឡោតែប៉ុណ្ណោះបាទគាត់ភ្លេចបិទហ្គាសណាបាទឃើញអីចឹងបាទចេញទៅផ្ទះចេញពីក្រៅផ្ទះភ្លេចចឹងហ៎បាទជួនកាលពេលខ្លះយើងវាអាចចងចាំបានគ្រប់យ៉ាងណាបាទតាមករឿងទៀតនេះករណីស្រវឹងដូចគ្នាជាម៉ូតូបុកគ្នាដូចបែកមុខបែកមាត់ចាដូចគ្នាទៀតម៉ូតូស្មាស់វីបុកម៉ូតូហ្វេម125ដូចបែកមុខបែកមាត់ចាទាំងពីរនាក់នៅមុខផ្ទះលេខ535ផ្លូវលេខ217សង្កាត់ស្ទឹងមន្តជ័យខេមរមន្តជ័យកាលពីម៉ោង 9:50 នាទីយប់ថ្ងៃទី3មេសាប្រភពព័ត៌មានបានដឹងថាម៉ូតូហ្វេម125ពណ៌ខ្មៅបើកបរក្នុងទិសដៅពីជើងទៅត្បូងស្របគ្នាជាមួយម៉ូតូស្មាស់វីពណ៌សជិះម្នាក់ឯងដូចគ្នាទៀតចាហើយស្រវឹងដូចគ្នាទៀតគណៈដែរមកដល់ចំណុចខាងលើម៉ូតូហ្វេ125បត់ឆ្វេងត្រូវម៉ូតូស្មាស់វីចាក់ហ្វ្រាំងអត់តន់ជ្រុលទៅបុកម៉ូតូហ្វេ125ម្ដងឲ្យដួលបែកមុខបែកមាត់និងដាច់ម្រាមដៃហើយភ្លាមៗនោះអ្នកបើកម៉ូតូហ្វេ125បានលើកម៉ូតូជិះរត់គេចត្រូវបានអ្នកឃើញហេតុការជាដេញតាមរហូតដល់មុខវត្តនុនមនីទើបចាប់បានយកទៅចោចចារគ្នានៅកន្លែងកាត់ហេតុវិញចាហើយពេលដែលទៅដល់កន្លែងកាត់ហេតុភីគីទាំងពីរមិនបានប្តឹងផ្ដល់ទេបានព្រមព្រៀងថាស្មើគ្នាចាបាទបាទនេះទៅនៅបន្តរឿងនេះអឺខត់ខ្លួនជន់ជន់ដោហ្វាធាតញៀនខុសច្បាប់បាទចាពីរនាក់បាទតោះអញ្ចឹងសុំពេលសម្រាកបន្តិចសិនចាបាទដល់ម៉ោងសម្រាកទៅហើយបាទអរគុណទូទាំងអ្នកជន់យើងដោយសារតែពេលវេលារបស់យើងដល់ម៉ោងសម្រាកទៅហើយសុំពេលសម្រាកបន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តនៅវគ្គចុងក្រោយបាទ